អូនេះតារាកំ pl ែងតើនេះតាក់ស៊ីរាកំ pl ែងកំរោព្រះអង្គដែរអូបាទអូកាលមន្តមាំងអហរតវិបោការេងអាកាមបន្តោបំោតតាំងតោចសយានខាងប្រាំមចារីសពតាខេណាំងកាយកម្មាំងវាចាំងខេណាំងមនោកម្មាំងបនិធីតេបតាខេណាបតាខេណានិកੰបតាខេណេនិមោតស្សភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំជិឆាមិពុទ្ធំសរណំជិឆាមិសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិសិយំពិពុទ្ធំសរណង្គច្ឆាមិទោតេយំពិពុទ្ធំសរណង្គច្ឆាមិយំតិធម្មញ្ញសរណង្គច្ឆាមិទោតេយំបេធម្មញ្ញសរណង្គច្ឆាមិតិយំតិសង្ឃំសរណង្គច្ឆាមិទោតេយំបេសង្ឃំសរណង្គច្ឆាមិតិយំតិពុទ្ធំសរណង្គច្ឆាមិតតេយំបេពុទ្ធសរណង្គច្ឆាមិតិយំបិធម្មញ្ញសរណង្គច្ឆាមិតតេយំបិធម្មញ្ញសរណង្គច្ឆាមិតតេយំបិសង្ឃំសរណង្គច្ឆាមិតតេយំបិសង្ឃំសរណង្គច្ឆាមិសរណកមណង្គច្ឆាមិអាមេផន្តេអាតិបតាវេរមណីសខាបត្យំសមាធិយាមិបាណាតិបតាវេរមណីសខាបត្យំសមាធិយាមិសក្ខាបត្យំសមាធិយាមិអតនិយតិអតនិយវេរមណិសក្ខាបត្យំសមាធិយាមិមេសមិច្ឆាចារាវេរមណិសក្ខាបត្យំសមាធិយាមិកាមេសមិច្ឆាចារាវេរ
នៃសត្វាបត្យាសមាទិយាមេសាវិទិយាវេរមណីសត្វាបត្យាសមាទិយាមេមោសាវិទិយាវេរមណីសត្វាបត្យាសមាទិយាមេមជ្ឈបមាទដ្ឋានាវេរមណីតកាបត្យាសមាទិយាមេសរាមេរយមជ្ឈបមាទដ្ឋានាវេរមណីតកាបត្យាសមាទិយាមេបញ្ចសិក្ខាបទានិសាទិកង្កត្វាអបមាទេនិច្ចកលំសមារតិកត្យំអមនបរេនិសុខតំយន្តេសិលេនភូកសម្បទាសិលេនិនិពតំយន្តេតស្មាសិលំវិសោទយេសាធុសាធុសាមន្តាចកវាលេសោអត្រាកាចានតទេវតាទេវតាទាំងឡាយក្នុងសែនកោតចកវាទាំងឡាយដោយជុំវិញសូមជើញមកប្រជុំគ្នាក្នុងទីនេះធម្មសវនកលោអយមតន្តាពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌កាសវិបតបដិទាហាយៈសัพพសម្បត្តិសត្តិយាសัพพទុក្ខៈសัพพភយៈសัพพរោគៈវិនាសាយៈបរតាំងប្រោធមង្គលំអនុមោទនីពីថ្ងៃដែលប្ររពធ្វើនៅពិធីបុណ្យឆ្លងនៅរហ័តទឹកក៏ដូចស្ដាងឡើងដោយលោកស្រីThank you.
ឈ្មោះនាមណាដល់យកមកអត់ដល់ណាឈ្មោះនាមមកតាំងពីធ្វើរហ័តទឹកហ្នឹងអត់ស្គាល់ឈ្មោះម្ចាស់ហ្នឹងទេអត់ដែរស្គាល់តែមុខដល់ណាស្គាល់តែមុខអត់ដឹងថាតែនាមអីឈ្មោះអីខ្លះដែលវាការបដិសដើមការកសាងនៅទំនុកពង្គានិងរហ័តចិត្តបដិសដើមឡើងដោយបាសកជុកអរំបាសិកាដៅកំយ៉ាងព្រមទាំងកូនចៅប្រុសស្រីអាយដំនេតសេរីនឹងលោកទាវយឹមលេងព្រមទាំងបុត្រធីតាប្រុសស្រីអាយដំកើតសធិរាលោកទាវគឹមសម្មាឌីព្រមទាំងបុត្រាបុត្រីលោកច័ន្ទសូសែងនិងលោកស្រីម៉ក់ទីខាព្រមទាំងបុត្រធីតាកូនចៅប្រុសស្រីបាលិកាគឹមកញ្ញាព្រមទាំងបុត្រធីតាប្រុសស្រីនិងចៅចៅព្រមទាំងសប្បុរសជនទាំងអស់ដែលបានដូចផ្ដើមចាប់អ្នកផលកុសលជាមួយនឹងម្ចាស់សធាហ្នឹងនឹងហើយបានប្រព្រឹត្តឆ្លងនៅរហ័តចិត្តហើយក៏ប្រព្រឹត្តឆ្លងនៅមង្គលសូឡាព្រមទាំងសូឡាទាំងប្រមាណបង្គោល35មង្គលតែជាការឧបត្ថម្ភរបស់លោកហ៊ុនគុណវុឌ្ឍលោកស្រីសុទ្ធសធាវីព្រមទាំងបុត្រនិងចៅចៅលោកថោងសុខំណែលោកថោងសុខខំភូនិងលោកស្រីសៀនសុគន្ធព្រមនឹងកូនចៅញាតិមិត្តបងប្អូនបានចំណុចបំរុងមង្គលតូឡាដែលត្រឹមត្រូវតាមស្តង់ដារហ្នឹងក៏ចាដាក់ភ្លឺលម្អពីមុខនឹងរហ័តចិត្តហ្នឹងដែររហ័តចិត្តហ្នឹងទៅបន្តមកមង្គលភ្លើងនឹងពីមុខនៅម្ដុំហ្នឹងក៏តែធ្វើបុណ្យឆ្លងឆ្លងជាមួយគ្នាទៅប្រតិញ្ញាមិត្តទាំងអស់ហ្នឹងគេថាគឺអត់បានណាស់គ្នាបបួលគ្នាអីទេគឺតាមសិក្សាឲ្យកើតឡើងណែតាមលំដាប់ដោយសទ្ធាហ្នឹងហើយក្នុងថ្ងៃនេះធ្វើបុណ្យឆ្លងហ្នឹងក៏ថាបាននិមន្តព្រះសង្ឃមកច្រើនវត្តគង់មកជួនេះទៅច្រើនវត្តណាព្រះសង្ឃដែលនិមន្តមកពីខ្មែរលើយើងទីខ្មែរបុរីរមណាគេថា5វត្តហើយនៅខ្មែរយើងកដាលនេះប្រមាណវត្ត2វត្តទៀតហើយនឹងមន្ត្រីសង្ឃតែជា4វត្ត5វត្តទៀតចូលតែ10វត្តហើយមកនេះ
ដែលព្រះអង្គបានគង់នៅលើព្រះធម្មទេសនានេះក៏តែក៏មានច្រើនដែរប៉ុន្តែថ្ងៃនេះណាច់តែមានប្រសងមកពីខាងខ្មែរលើនឹងតែបន្តិចទៀតបន្ទាប់ពីតែចូលមុនចម្រើនដល់ព្រះបរិត្តហើយគឺតែប្រគេនកម្មវិធីឲ្យព្រះអង្គគ្រូព្រះមហាឆៃព្រះអង្គហៅព្រលឹងឲ្យម្ចាស់សទ្ធាញាតិមិត្តញាតិញោមដែលអញ្ជើញមកវត្តថ្ងៃនេះក៏តែមិនហៅឲ្យខ្ញុំកណាយទេតែហៅឲ្យពរឲ្យជ័យដល់អស់លោកហ្នឹងទៅហៅព្រលឹងតាមទំនៀមខ្មែរបុរាណប៉ុន្តែខ្មែរយើងសព្វថ្ងៃមិនទៅមាននេះបាត់តែនៅសល់តែខាងសៀមរាបនៅសល់ប៉ុន្តែបើខ្មែរលើក៏ថាគេនៅសល់ច្រើនជាងយើងមិនមែនថៃទេណាខ្មែរលើអានគេកាន់ទំនៀមហ្នឹងយើងក៏មានដែរពីដើមនៅសៀមឥឡូវក៏នៅតែមានដែរនៅសៀមរាបអីប៉ុន្តែថាមកឆ្ងាយឆ្ងាយហ្នឹងគឺថាបាត់យ៉ាងហើយចង់ឃើញចង់ដឹងអ្ហ្មិចចាំប្រគេនកម្មវិធីបន្ទាប់ពីសូត្រមន្តហើយប្រគេនដល់ព្រះអង្គគ្រូធំព្រះអង្គណែចូលហៅព្រលឹងឲ្យដល់ម្ចាស់សទ្ធាដែលបានអញ្ជើញក្នុងវេលាឱកាសនេះចឹងមិនវែងឆ្ងាយទេសូមរដ្ឋលាព្រះសង្ឃគ្រប់ព្រះអង្គសិរីជាគណៈប្រំត្រីសំស័ក្តិញាព្រះបរិត្តជាមួយតាមកណ្ណាដូតតែសិកេកមេចរុំពេកេរិសការរតតេចន្ទលេងកេរន្តេចកេមេតរវណកន្តកេវន្តំមេកន្តេពុញ្ញាយាឡាតាឡាវិសមេយ៉ាងកកន្តំបនិយគាសន្តានតាសន្តិកេយ៉ាងវនិវរវចនំទធម្មនសវនកាឡោអយំបតន្តាធម្មនសវនកាឡោអយំធម្មនសវនកាឡោអយំអតន្តនមោតាសភគវតោបន្តសនមោតាសភគវតោអរហតោសម្មាសម្ពន្ធសនមោអរហតោសម្មាសម្ពន្ធសម្ពុទ្ធំសរណង្កេចំនិសង្ឃំសរណង្កេចាមិទុតយំបពន្ធំសរណង្កេចាមិទុតយំមិទុតយំបសង្ឃំសរណង្កេចាមិតតយំបពន្ធំសរណង Saranang kaya mitatayam pesangkhang saranang kaya misamputhe antavisany
ta ke pancha satasa sa ninamiyami se rasa ang sampon te pancha pancha Sakatasa satasa sa ninamiya miserasa ang sampon te navon Laisa sa sakevi satasa sa ninamiya miserasa ang tesang Nanamiya mihang namakara nupiya wena antwa sampe opantawen Ivina santa ase santa oye santa santa chanta tisarana sarana Pumya chate via konakanakanam tiawada sampakalam Varakanakamaye meru riyanche vasanta santa santa sahetam manivara vachanam Sampe sajang kawale sajang kate vyaja pramano yang amahe katang ponyang sato sampan tasadakang sampe tang Sene rata pamata raheta onta arata sovese satao sasana sajalaka savonte pavata sampatya sasanam Rakanta sampatya santang onta sokai sampe pariware antano anikyang Vinyate peyang chatviyata vasane chantayang sasate vakacharan sang chantayang Samyang kalang chakavala sahase sata sasaye natantakang kalang kaula halang chiatang yeva brahmane vesana yang long kanyatao te se sap Pavinyasanam yang santva sampatam khemanh Vamiyati kando petang nang kalantam Dhyanam nahe vame satang ekang Sāvānta yāng vihārata cēnta vannē anāta bandhika sārāme anta khaun Apikanta yarantaya apikanta vannā kevalakampang cēnta vannang aupiyang Upasangkami upasangkambantva pakavantang apivyatantva ekamantang Tathākausādevata pakavantang kiyatāya āyachapya sapahūtevyam Ākāṁ kamānā sautānāṁ prūhēmāṁ kalamantamāṁ āsevanā japīlyānāṁ bandatānāṁ jāsevanā pōjya japojaniyāṁ
កលមន្តមំបតិរូបតិសវិសោចពំពេចកតបញ្ញតាអន្តសម្មាបណៃតិចឯងពីហុសាចញ្ចសបញ្ចវិនយោចសសេងខតោសភិសតាចយាវិចាឯកំមំកលមន្តមំមេតាតសង្កោអនាកលាចកម្មន្តាឯតំនឹងកលមន្តមាំងទៀនណាញ់ចិត្តធម្មចរិយញ្ញនិកម្មានិឯតំនឹងកលមន្តមាំងអរតិវិរតិបាបាមច្ចបាណំយថាមេសឯតំនឹងកលមន្តមាំងគិរវោចនិវាតោចសន្នធម្មសវនាំងឯតំនឹងកលមន្តមាំងតបោចប្រហ្មចរិយាញ្ចអរិយសច្ចាចកិរិយាចឯតំនឹងកលមន្តមាំងផនថាសលោកធម្មេចន្តំកេមង្អេតំនឹងកលមន្តមាំងអេតាទិសានិកាត្វានិសម្បាធម្មបរង តតន្តេសង្មង្កលមន្តមន្តេបញ្ញាលៀបធាងមហាតេជាងវណ្ណអសាតៃតាំងជាតាំងតាំងសណន្តអសេសកោអន្តបរហេតាំងជាតាំងបរតតំតំភណមមហេចយងទេវមនោសានំជាញាខន្តិមេតាអតន្តានណាវន្ធំសេនត្វានិចាំងខមាភវៈពវេសំបណ្ណាតិសោតានំហេតាយចសខាយយចពន្តកេញចាំវិសសហេត្វាបរតន្តានភណមមហេមហាការនិកោនិយថាហេតៃបរមីសាភិបន្តោសម្ពុទ្ធិមន្តមាំងអេតេនសាយចវាចេណហន្តមេចយមះកលាំងចយន្តោអេវង្វង្វិជយោហោអិជយាសិជយមាំងកលេអបរាជិតបាលះកេសីសេបតវិបោការេអាកាបន្តោបមោតទេសនាខាតាំងសមាំងកលាំងសុពភិតាំងតោចសយានខាងប្រហ្មចារីសពតាខេណាំងកាយកម្មាំងវាចាំងខេណាំងមនោកម្មាំងបនិធិតេបតាខេណាបតាខេណានិកាន Pata khene yantun imatang avamang kalang chayochang Papang kaonto sapenang akantang pontia thamia sangkhya nupia venaviniang
ចំណានតោខាបយាមបន្តាចំណាំបយាសោកម្មបន្តាចំណេសោកាអន្តសម្បេបបានណេណោអេតំសម្បេទេវានមោតំតសាបសម្បតិសតិយាទៀននិងតតន្តសន្ធិយសីវិរតាអន្តកាយចន្ទទេវតាកតាសម្បេពន្ធាបលំបន្តំចតេចេនរខੰពន្ធាមេសម្បាសោភវតសាបមង្គលំរាខន្តសាបតេវតាសម្បពន្ធានុភាវេនសទ្យាសៈថៃភវន្តតេភវតសੰបតេវតាសម្បធម្មានុភាវេនសទ្យាសៈថៃភវន្តតេភវតសੰបមង្គលំរាខន្តសੰបតេវតាសัพพสังเคนุยะเวนสติยสาทัยภวันโตเตสาธุสาธุสาธุโตอานันต์ได้ขญมประกาศรณะเวอ